ជំរាបសួរបងប្អូនទាំងអស់គ្នាសុខសប្បាយជាខ្ញុំខ្មែរអាឡឺម៉ង់យើងរៀនភាសាអាឡឺម៉ង់ វាលានិនដុយថ្ងៃនេះយើងរៀនពីគុណនាមម្ដងណាពីគុណនាមដែលវាមាននៅខាងចុងគេហៅថា suffix ណាពាក្យវានៅខាងចុងហ្នឹង VMNLOS ណាខ្ញុំដាក់នៅលើតាប្លូហ្នឹង ហើយនឹង ESCH ដូច្នេះអាហ្នឹងយើងអាចសម្គាល់វាបាន ឲ្យតែឃើញនៅកន្ទុយហ្នឹងឃើញមានអក្សរ LOS ហើយនឹង ESCH ហ្នឹងគឺពាក្យហ្នឹងគឺវាជាគុណនាមហើយ ហើយវាមិនមែនមានតែ2ហ្នឹងទេ វាមានទាំងអស់ដល់ 13 នោះ ណាវាមាន ទី 1 មិញ LOS ណា ESCH SRM LECH BAR ARM EG AND ណា EV HAFT ណា ហើយនឹង FOL ដូច្នេះឲ្យតែមាន ពាក្យដែលវាមានខាងកន្ទុយចុងដោយខ្ញុំបានប្រាប់មិញហ្នឹងមកហ្នឹងគឺវាជាគុណនាម ហើយគុណនាមហ្នឹងគឺវាចេញពីនាមណា នាមហ្នឹង វាអាច ក្លាយទៅជាadjective ណា ហើយនឹងមួយទៀតគឺវាចេញមកពីកិរិយាសព្ទ ណា កិរិយាសព្ទហ្នឹងដោយគេថែមនៅចុងទៅវាក្លាយខ្លួនទៅជាគុណនាម ដូច្នេះអានេះជាភាសារបស់គេ ហើយយើងរៀនចំណាំអញ្ចឹងទៅ ឥឡូវខ្ញុំឲ្យឧទាហរណ៍ មាន 2 ដែលមានកន្ទុយ LOS ហើយនឹង ESCH ណា clear ទី 1 ich bin max los ណា ich bin max los មានថាខ្ញុំគ្មានអំណាចឬក៏គ្មានឥទ្ធិពលឬក៏មិនអាចធ្វើទៅកើតហ្នឹងអាហ្នឹងគេអាចប្រើបានហើយណា clear ទី 2 er ist rücksichtslos ណាថាគាត់ប្រុសហ្នឹងគឺគ្មានមេត្តាគ្មានថាគិតដល់គេដល់ឯងអញ្ចឹងអាហ្នឹងគេហៅ rücksichtslos អត់គោរពគេអត់ថាចងេងចងាអញ្ចឹងភាសាខ្មែរហ្នឹង ឬក៏គ្មានមេត្តាវាត្រូវ ដើរបុកយើងឬក៏អីក៏មិនសុំទោសអីយើងអញ្ចឹងណា clear ទី 3 ich bin cambodianisch ណាអានេះវាមាន ESCH នៅខាងចុង ដូច្នេះអាមាន ESCH នៅខាងចុងហ្នឹងគេប្រើសម្រាប់ប្រទេសមនុស្សហើយនិងសត្វ ណឹងចំណាំ ich bin cambodianisch មានថាខ្ញុំជាជនជាតិខ្មែរ ឬក៏ជនជាតិកម្ពុជា ណា ជាប្រទេសដូច Thai ណា Thailandish ណា Vietnam Vietnamese ណា មាន ESCH នៅខាងចុងហ្នឹង ហើយ clear ទី 4 er ist kindisch ណា kindisch ហ្នឹងថាក្មេង ដល់ er ist kindisch គាត់មានចរិតក្មេង ណា ដូច្នេះ អានឹងចំណាំ ណា វាមាន LOS នៅខាងចុង ហើយនឹង ESCH ហើយចំណាំ ESCH គឺមាននៅលើមនុស្ស ណា ប្រទេស ហើយនឹងសត្វ គេប្រើពាក្យហ្នឹង ណា ហើយបន្ទាប់ពីនេះទៀតមកខ្ញុំឲ្យពីរទៀតគឺគុណនាមណាដែលវាមាននៅខាងចុង SRM ហើយនឹង LECH ណា clear ទី 5 er ist sehr sparsam ណា er ist sehr sparsam ណា គាត់ជាអ្នកសន្សំសំចៃខ្លាំងអញ្ចឹងណា zer ហ្នឹងគឺខ្លាំងឬក៏ណាស់ណា sparsam ណាថាសន្សំណា សន្សំសំចៃហ្នឹងដូច្នេះ er ist
sehr sparsam មានន័យថាគាត់នឹងជាមនុស្សដែលសន្សំសំចៃអញ្ចឹងមិនខ្ជះខ្ជាយ clear ទី6 ich bin biegsam ណែខ្ញុំជាមនុស្សបត់បែនអានឹងគេអាចនិយាយផ្លូវកាយណែហើយនឹងក៏ពួកគេនិយាយតាមផ្លូវចិត្តក៏គេថាអញ្ចឹងដែរ ich bin biegsam មានថាចិត្តខ្ញុំវាតូតុនវាអាចតុនជ្រាយបានណែគេអាចពុតតនាក៏បាន biegsam ហ្នឹងយើងថាពុតណែពុតវាណា biegsam មានន័យថាពុតបានដែលអាចពុតបានហើយយើងប្រើទៅក្នុងរបស់ណែដូចជាយើងពុតដែកអីក៏គេថាពុត biegsam នឹងមានន័យថាវាអាចពុតបាននឹង biegsam មានន័យ2ណែយើងអាចជាមួយវត្ថុណែដូចជាលួសអីយើងអាចពុតលួសយើងថាអញ្ចឹងដែរណែទី7 sie sind uns herzlich willkommen ណែ sie sindUns herzlich willkommen ណែមានន័យថាយើងសូមស្វាគមន៍អ្នកដោយកក់ក្តៅណែ herzlich ហ្នឹងដោយកក់ក្តៅដោយចេញពីដួងចិត្ត herz ហ្នឹងគឺថាបើពាក្យរបស់វាថាបេះដូងណែដល់តែថែមlech នៅខាងចុងវាคล้ายខ្លួនវាទៅជាគុណនាមមានន័យថាដែលកក់ក្តៅណែដែលចេញពីបេះដូងមានន័យថាអញ្ចឹង clear ទី8 sie ist hässlich ណែថានាងនឹងអាក្រក់ hässlich នឹងថាអាក្រក់គឺទៅលើសម្រស់ទៅលើរូបរាងអីដូចថាមានមនុស្សកើតខ្លុងឬក៏រូបអីវាមិនដូចមនុស្សធម្មតាហ្នឹងគេប្រើ hässlich តែអាពាក្យហ្នឹងគេអត់និយាយគេអត់និយាយ direct ចំចំចំពោះមនុស្សហ្នឹងណាកាលណាអើថាមនុស្សនឹងអាក្រក់អញ្ចឹងគឺគេអត់និយាយពាក្យហ្នឹងមកគឺគេអត់ប្រើពាក្យហ្នឹងវាថាវាប៉ះពាល់ទៅដល់ចិត្តទៅដល់អារម្មណ៍អ្នកដទៃដូច្នេះអានេះយើងប្រើក្នុងសរសេរអត្ថបទដូចជាមានរូបព្រាយបិសាចអីវាអាក្រក់អញ្ចឹងអាហ្នឹងយើងអាចសេបានតែក្នុងការនិយាយទៅលើមនុស្សណាដែលយើងកំពុងនិយាយថាអញ្ចឹងអាហ្នឹងគេហាមខ្លួនឯងអញ្ចឹងមិនអោយប្រើពាក្យអាក្រក់ឬទៅលើអ្នកដតីអញ្ចឹងដូច្នេះគាត់អោយដឹង hässlich ថាអាក្រក់មានថារូបសម្បត្តិអាក្រក់ណាវាអត់ដូចជាមនុស្សវាដូចជាព្រៃបិសាអញ្ចឹងអាហ្នឹងគេ hässlich ណាអាហ្នឹងពេលយើងអាចនិយាយបានពេលយើងខឹងគ្នាឬក៏ពួកម៉ាក់អីអីអញ្ចឹងទៅណាឃើញរូបវាធ្វើខ្លួនឬក៏កាត់សក់កាត់អីអញ្ចឹងអាហ្នឹងគេប្រើ hässlich បានណែដូច្នេះអានឹងចំណាំដូច្នេះអានេះគុណនាមដែលមាន SRM នៅខាងចុងហើយនឹង LECH ណែហើយអានឹងពីនាមណែតកាលណាវាមាន SRM នៅខាងចុងហើយនឹង LECH នៅខាងចុងហ្នឹងអានឹងវាទៅជាគុណនាមហ្មងណាដូច្នេះយើងបាន4ហើយណែពីមុនមិញ los los ហើយនឹង esch ឥឡូវយើងបាន sam ហើយនឹង lech ហើយបន្ទាប់ពីនេះទៀតណែខ្ញុំមាន2ទៀតឲ្យណែគឺគុណនាមដែលវាមាននៅខាងចុងគឺ bar ហើយនឹងAM នៅខាងចុងណា clear ទី9 dieser Reis ich essbar ណាគឺថាបាយនេះអាចញ៉ាំបាន essbar អាចញ៉ាំបានណាដូច្នេះពាក្យវាមកពីពាក្យ essen ណាថាញ៉ាំដល់ essbar អាចញ៉ាំបានដូច្នេះគេអាចប្រើជានាមគេអាចប្រើជាគុណនាមណាហើយគេអាចប្រើជាកិរិយាសព្ទណា essen ជានាមគេហៅម្ហូបណាដល់ជាកិរិយាសព្ទ essen ថាញ៉ាំដល់ទៅជាគុណនាម essbar ដែលអាចញ៉ាំបានណា
Đối clear nắng. These rice is S bar. Bài ní à nhằm bàn. Clear tí đọc. These saft is drink bar. Né? These saft is drink bar. Mình đây thà tức phải chứ ní à phật bàn. Thế nhé. Drink. Né? Drink thà phê giới chết. Chỉ niếm. Né? Drinken thà phật. Đó drink bar. Đài phật bàn. Để ai phật bàn. Đối chứ này mùi nắng vì ai khai luôn vì tôi chỉ niếm nè, vì mình tôi chỉ niếm vì tôi chỉ cái giá sắp hay nâng tôi chỉ cùn là niếm. Đối chứ này đòi dương riêng ca chứ ra nó dương ai thừa bàn nè. Clear tì đọc muối. Das Obst zin vitamin arm nè. Anh ấy mà chỗ là miền cả tôi A E M nè. Das Obst sind vitaminarm. Né? Phải chơi chỉ trở nên miễn vitamin tạch. Né? Cả nào vì miễn là arm nó càng trông nắng cứ vì tạch. Rồi có tạch tù chẳng. Né? Vì đã bịa màu hói ta miễn là su phích nó càng trôi khỏi vì cái đã arm nắng. Miễn tha vì cầm rõ rồi có vì tạch tù. Né? Khi trông cáo er ist bettelarm. Né? Er ist bettelarm. Mình này thả quạt cro đo xôm tiền. Mình này thả quạt cro đo là xôm tiền kì. Anh à, nâng cro mình tên. Anh nâng nâng biệt khám ái. Anh thả cro vì hổ ấy lãnh bán. Anh nâng toa lại. Cứ là hốt đó là nạ xôm tiền. Anh nâng đối chứ này. Anh nâng cro là hốt đó xong tiền mình này thằng chẳng B A R hay năng A R M nè về miền L O S về miền E S C H về miền S A M về miền L E C H nắng à nắng dương ai chẳng nằm phliem phliem thà vì nắng cứ chia quân là niệm đôi chân ấy phía xa là món dương ai mưa tới dương ai đang chọc ba thà vì nó còn là niêm, thà vì nó niêm, nè, đòi sao về miền biển nó mốc, hay thà vì nó chỉ kệ giả sập, biển không ai dương dương vào ba chân nam thọng năng, nè, biển không ai dương. Được chưa nè, bắt tua mà thì tiết, nè, khi em ao pi tiết, được chưa nè, từng ao về miền vùng bảy nắng, cứ còn là niêm, đại về miền y ghê nó càng trống, hay nắng A N D nó càng trồng nè. Clear thì đọc bấy nè. Air is air gai sick nè. Air is air gai sick. Mình thả air gai sick nè. Thả menu thả cả đài lộp luôn nè. Đó là cái phở chỉ clear mà air is air gai sick. Thì thả quát chia menu pro đai lụp lụn nè, ai đang bịa dừng ai giật bà bán nè, bắt đầu mà tiết, clear thì đọc bốn, air is gaisi nè, quát chia mà nút cầm nành, air gaisi thả lụp lụn, đò gaisi thả cầm nành, rư cò ri nè, rồi cho nên là đang bịa, đại dừng bà tu từ chẳng nè. Bắt đầu mà tiết clear thì đọc prám violent roof gì bài mẹ ăn nè anh ấy cứ đại vì mẹ sao a n d nó càng trống nè đối với nè vain thà thực phần nè đó là violent thà dũng đó violent miền d càng trống nhưng thật chơi nhạc cho thích nắng á. À, nâng viê tư chi cun là niềm mà. Nghe? Đối chứ này mình này thá niếng hào tu là sắp tiền dùng. Nghe? Niếng hào tu là sắp một nhóm tiền dùng. Clear thì đọc ra muối. Đi thân sinh đền mê chín
xin hübsch die tanzenden Mädchen sind hübsch មានន័យថាណាក្មេងស្រីណាដែលរួមនឹងសុទ្ធតែស្អាតស្អាតមានន័យថាអញ្ចឹងណា hübsch យើងធ្លាប់រៀនហើយថាស្អាតណា Mädchen ណាថាក្មេងស្រីណាហើយក្នុងន័យនេះគឺជាពហុវចនៈណា die tanzenden Mädchen sind hübsch ដូច្នេះក្មេងស្រីជាច្រើនដែលរួមនឹងសុទ្ធតែស្អាតមានន័យថាអញ្ចឹងហើយអាគុណនាមហ្នឹងយើងកុំភ្លេចណាយើងធ្លាប់រៀនហើយនៅ adjective attribute នោះគឺបន្ថែមបន្ថយខាងចុងរបស់គុណនាមហ្នឹងណាដូចជា transcendent ហ្នឹង an ក្រោយ d ហ្នឹងគឺវាទៅបន្ថែមទៅតាមវេយ្យាករណ៍របស់វាដោយសារអីដោយសារវាជាពហុវចនៈណាដោយសារវាជាពហុវចនៈគេទៅថែម an នៅខាងចុងបើវាអត់ពហុវចនៈឧទាហរណ៍ Mädchen das Mädchen ណាបើថា das Mädchen is hübsch ណាមានថាក្មេងស្រីនឹងស្អាតតែដល់តាយើងដាក់គុណនាមមក das tanzende Mädchen is hübsch អានឹងបើជាឯកវចនៈណាម្ដងទៀតកាលណាយើងដាក់វាជាឯកវចនៈ Mädchen នឹងវា das មានន័យថា das tanzende Mädchen is hübschដូច្នេះគេថែមតា a នៅខាងចុងឲ្យ transcende ដល់ទៅជាពហុវចនៈ transcenden ហើយដល់វាទៅជាតិច der ក៏ថែម transcende ដែរតែដល់វាទៅជា unbestimmter artikel ណែអាហ្នឹងវាត្រូវជា ein transcendes ថែម as កាលណា das ein transcender mannដូច្នេះអានឹងវាបន្ថែមបន្ថយណាទៅលើគុណនាមហ្នឹងហើយអានឹងកុំភ្លេចយើងនិយាយធ្លាប់រៀនហើយអានឹងដូច្នេះមើលមេរៀនដើមដើមឡើងវិញដូច្នេះក្នុងថ្ងៃនេះខ្ញុំមានគុណនាមដែលមានក្នុងខាងចុងទាំង8ហ្នឹងឲ្យណាហើយយើងនៅបន្តក្រោយទៀតប្រហែលវានៅសល់4ឬក៏5ទៀតវាមាន e vowel នៅខាងចុងវាមាន half នៅខាងចុងវាមាន full នៅខាងចុងបន្តទៀតខ្ញុំសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានទស្សនាពីការបង្រៀនភាសាអាឡឺម៉ង់របស់ខ្ញុំណាសូមអរគុណសូមជូនពរដល់បងប្អូនទាំងអស់គ្នាមានសេរីសួស្តីសុភមង្គលក្នុងគ្រួសារពីខ្ញុំខ្មែរអាឡឺម៉ង់Auf Wiedersehen, bis zum nächsten Mal. Tschüss.